ហេតុអីបានសិស្សទាំងអស់ត្រូវតែបន្តរៀនភាសាអង់គ្លេសហើយហេតុអីបានសិស្សទាំងអស់មិនគួរបោះបង់ចោលមុខវិជ្ជាភាសាអង់គ្លេសនៅពេលដែលពួកគាត់ឡើងដល់កម្រិតទី12ឬក៏គាត់នៅស្ថិតនៅក្នុងរៀនថ្នាក់ទី11ឈានចូលទី12គាត់មានន័យថាគាត់ចង់ focus ទៅលើមុខវិជ្ជាផ្សេងៗគាត់ចង់បោះបង់ចោលភាសាអង់គ្លេសសួស្តីអ្នកនរគ្នាថ្ងៃខ្ញុំទាំងហុយថ្ងៃនេះខ្ញុំមាន topic មួយដែលមកចែករំលែកអ្នកនរគ្នាពាក់ព័ន្ធជាមួយនឹងហេតុអីបានយើងមិនគួរបោះបង់ចោលនៅមុខវិជ្ជាភាសាអង់គ្លេសខ្ញុំផ្ញើជូនដល់សិស្សានុសិស្សទាំងអស់ជាពិសេសមិនថាសិស្សរៀនទីប្រហែលទេមិនថាគាត់ជានិស្សិតឬក៏អីអញ្ចឹងអីសារនេះគឺសំខាន់មែនទែនសំណួរសួរថាហេតុអីបានជាអ្នកនរគ្នាមិនគួរបោះបង់ចោលនៅមុខវិជ្ជាភាសាអង់គ្លេសនៅពេលដែលឈានចូលដល់ថ្នាក់ទី11ឬក៏ទី12ដែលអ្នកគ្នាយល់ឃើញថាត្រូវតែ focus ទៅលើមុខវិជ្ជាផ្សេងៗក៏ដូចជាគណិតរូបគីមីអីហ្នឹងប៉ុន្តែកូនកូនកុំមើលរំលងនៅមុខវិជ្ជាភាសាអង់គ្លេសហើយសំណួរសួរថាហេតុអីបានមិនគួរបោះបង់ចោលទី1ភាសាអង់គ្លេសវាពិតជាសំខាន់សម្រាប់អ្នកនរគ្នានៅពេលដែលចូលដល់សាកលវិទ្យាល័យហើយនឹងការងារនិយាយទៅនៅពេលដែលយើងចូលដល់សាកលរាល់ឯកសារទាំងអស់រាល់ assignment គឺលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យគាត់រៀនជាភាសាអង់គ្លេសទាំងអស់អញ្ចឹងនៅពេលដែលយើងធ្វើ research ឬក៏យើងធ្វើ assignment អីមួយមួយគឺយើងត្រូវការប្រើអង់គ្លេសយើងត្រូវការយើងចេះអង់គ្លេសហើយមួយទៀតសម្រាប់ការងារនៅពេលដែលគ្នាមានឱកាសចូលធ្វើការងារអ្នកគ្នាអត់ចេះអង់គ្លេសគឺរៀងពិបាកនិយាយមានថាបើសិនជាមានបុគ្គលិកពីរនាក់ដែលគេសម្ភាសអញ្ចឹងម្នាក់ទៀតដែលគាត់អង់គ្លេសល្អគឺអត្ថភាពអ្នកដែលគាត់អង់គ្លេសល្អហើយសម្រាប់យើងគឺអាចថា next time ឬក៏ another choice, another chance អញ្ចឹងទៅអញ្ចឹងវាធ្វើឲ្យយើងខាតពេលយើងត្រូវទៅចំណាយពេលទៅរៀនអង់គ្លេសឡើងវិញសួរថាយើង level នឹងការងារសកលហើយយើងអាច focus ទៅលើអង់គ្លេសបានបើសិនជាយើងតាំងចិត្តទី2ជំនាញអង់គ្លេសជួយឲ្យសិស្សទាំងអស់អាចសិក្សាព័ត៌មានថ្មីៗពីអ៊ីនធឺណិតនិងសៀវភៅអន្តរជាតិបានងាយស្រួលកន្លែងហ្នឹងចង់និយាយថាអ្នកគ្នាអាច research អីផ្សេងផ្សេងព័ត៌មានថ្មីថ្មីពី around the world ហើយនឹងអាចអានសៀវភៅអង់គ្លេសឬក៏អន្តរជាតិផ្សេងផ្សេងបានដោយងាយស្រួលទោះបីវាមិនស្រួល100%ប៉ុន្តែអ្នកគ្នាអាចយល់ដឹងបានដោយសារអ្នកគ្នាចេះអង់គ្លេសទី3ដូចខ្ញុំចាក់ខាងលើដែរវា relate គ្នាទេបច្ចុប្បន្នមិនថាក្រុមហ៊ុនមិនថាស្ថាប័នណាគឺគេត្រូវការអ្នកចេះអង់គ្លេសជាអត្ថភាពពីព្រោះដោយសារតែស្ថាប័នបច្ចុប្បន្នឬក៏ក្រុមហ៊ុនបច្ចុប្បន្នគឺយើងមានទីផ្សារអន្តរជាតិអញ្ចឹងហើយគេត្រូវការបុគ្គលិកដែលគាត់ចេះអង់គ្លេសអញ្ចឹងហើយសិស្សានុសិស្សទាំងអស់ឬក៏កូនកូនទាំងអស់ដែលគាត់កំពុងតែរៀនទី11ទី12ហ្នឹងត្រូវចាំពាក្យ teacher ថាអាចនិយាយថាជា teacher ហ្មងទៅដោយសារខ្ញុំជាគ្រូអង់គ្លេសម្នាក់ដែរកុំបោះបង់ចោលភាសាអង់គ្លេសមិនមែនថា teacher ជាគ្រូអង់គ្លេសហើយមកផ្សព្វផ្សាយថាត្រូវតែរៀនភាសាអង់គ្លេសកុំបោះបង់ចោល no ពីព្រោះដោយសារ teacher ជួបច្រើនកូនកូនដែលគាត់រៀនដល់សាកលវិទ្យាល័យហើយគាត់បកមករៀនអង់គ្លេសវិញគាត់ធ្វើតេស្តពេលខ្លះកម្រិតគាត់បានត្រឹមតែសិស្សដែលគាត់រៀនទី8ទី9 so មានថាវាថយក្រោយវិញណាអញ្ចឹងហើយកុំបោះបង់ចោលទោះបីជាអ្នកគ្នា level មិនក៏ដោយរៀនគួរបន្ថែមពិសេសអីក៏ដោយកុំបោះបង់ចោលអង់គ្លេសត្រូវតែបន្តរៀន at least 1ម៉ោងក្នុងមួយថ្ងៃឬក៏ឆ្លៀតត្រូវតែឆ្លៀតដូចទីថា at least 1ម៉ោងត្រូវតែរៀនបាន1ម៉ោងជារៀងរាល់ថ្ងៃពីព្រោះភាសាអង់គ្លេសវាពិតជាសំខាន់សម្រាប់ការសិក្សារបស់អ្នកគ្នាការធ្វើការងារនិងអនាគតរបស់អ្នកគ្នាយើងមើលអត់ឃើញទេពេលខ្លះយើងអាចឈានទៅដល់សិក្សានៅក្រៅប្រទេសឬក៏ធ្វើការនៅក្រៅប្រទេសចឹងអ្នកគ្នាត្រូវតែចេះអង់គ្លេសសម្រាប់វីដេអូគឺបានដល់ទីបញ្ចប់ហើយខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងសង្ឃឹមថាវីដេអូហ្នឹង។